បងដដែលត្រង់នេះបងបាទតែពេលដែលបើដាក់ដែរត្រង់នេះខ្ញុំវាស់វីទៅកាត់វីចប់ដៅហ្មងអូយដៃឡើងម៉ែត្រចិត្តទៅដៃវែងណាស់មិនថាហ្នឹងអូយដៃស្មាមួយទៀតអាម៉ែត្រ40ស្មាថាម៉ែត្រ40ស្មាថាហ្នឹងហេតាសុំឆ្កេះមួយទៀតអូយឆ្កេះម៉ែត្រ50ឆ្កេះវែងណាស់ឆ្កេះកឆ្កេះអត់ធំវាស់មុខតិចបាទអាមុខកាន់តែវែងទៀតមុខម៉ែត្រ20មុខមុខក្រាស់បណ្ដោយមុខនឹងអូសុំអើពុកមាត់បងបានខែកាត់ម្ដងបងពុកមាត់ឡើងឬដូចចុងស្បូវនឹងពុកមាត់មើលវាស់តិចមើលអឺបីទឹកណាស់ពុកមាត់ងាប់ហើយវិញវិញពុកមាត់ដែរកាត់ទេតែបងសុំវាស់ថ្មីតិចបងមានថ្មីតិចបាទបាទមើលសុំវាស់ថ្មីតិចអូពីទឹកអេបងវិញបងស៊ីអីបងស៊ីបាយក្រោយវាសទេតែថ្មីបាយឡើងលឿងចឹងអញខ្លាចស៊ីអាចហើយថ្មីនេះ អេហើយវើសរួចណាស់អញឈឺខ្នងហ្នឹងណា បងចាំតិចចិត្តហើយហើយតតែចង់ស្អាតតតែចាំតិចបាយយូរអីប៉ុណ្ណឹងអូ1.83នេះគាត់ជើងងាប់ហើយតកជើងតែបងសុំក្លាប់ម្ដងបងបួផ្ងាខ្ញុំបួហើយហើយ អីគេមកនាំក្លាប់ណប់ផ្ងាអញសុំវើសឆោបានអត់ណា បងកន្លែងខ្ញុំមិនថាថ្ងៃដេកវត្តដំណែងទេឲ្យតែភ្ញៀវគាត់មកព្រោះគាត់ដេកវត្តទាំងអស់ហ្នឹង កន្លែងហើយអាមើលទៅដូចវេទនាមែន បងកន្លែងហេងលីវេទនាមែនតែភ្ញៀវចេញទៅមួយដឹងមួយហ្មងព្រួយទេស្អាតគូនតិចម៉ែត្រ30ឲ្យម៉ែត្រ20ហើយបងហើយឡើងបាទ វ៉ាអញឆត់ណាអញនៅសុកសុកណាមិញហៅអញទៅដេញដេវើសចុះ ហាបងតែបាយមកដេអីបងមិនវាស់មិនដេកើត អញមកដេអញមកដេមកដេពុកឡានតើអញមកដេខោអាវណា ងាប់ហើយបងបាយយកពូកមកដេឡាននេះមិនខំថ្ងៃដេនេះដេឡើងមួយថ្ងៃមកទៅវិញមកប៉យឡាននេះទីមួយឆ្នាំជាងនេះអត់ដែរលៀងទឹកសំណំដល់កយមកបងលេខទូលេខម៉ាស៊ីនឡានសៀមមែន អញទិញឡានមកព្រិចអាបោះស៊ីមអញអត់ប្រើទេ ឡានថ្ងៃផុតឈៀកទៀតនេះ អេអញឲ្យហែងដេពុកឡានណាអញអុយឲ្យហែងពិនិត្យឡានអញទៀតណា បងកន្លែងហ៊ីងលីខ្ញុំឲ្យតឡានចូលមកមិនខាងក្នុងខាងក្រៅខ្ញុំដើរពិនិត្យទាំងអស់បងឡាននេះអត់មានពុលនេះពើញ៉ែខ្លាយខ្លាយទាំងអស់ អេអញយើងស្រួលបួរអញទៀបបាក់ខ្ញុំសេះឡើសិនឡានអញមិនពួនអីមកជិះដល់បរិយកាក់ដងគេនេះ អូយបងខ្ញុំជិះថាទៅខ្ញុំជាងដេពូកនឹងខ្ញុំមិនចេះមើលឈីកឡានឈីកអី បើហែងអត់ប្រាប់អញអញដឹងដែរមើលសាច់ឈាមហែងណាគ្មានសំណាងជិះឡានដូចអញដែរតើទៅដេពុកដេពុកឡានអញទៅ ងាប់ហើយឡានមកឯងយកមកដេពួកវាស្លុកក្នុងហ្នឹង អីគេអញយកឡានមកដេពុកហើយក៏វិញឆ្ងាយមែនជួយអញដេអត់ជួយអញដេយកឡានអញទៅវិញ ឡាក្រុមលក្ខណៈអញមកធ្វើទេ មាននឹងអីអាឡូឡាពេញមុខផ្ទះនោះ បាទនេះយកលុយឲ្យសោះសំណើវាលុយបដោយអា បងមានអីគេបង អត់មានរឿងអីទេអញយកឡានអញមកធ្វើកូនចៅឲ្យអត់ធ្វើសោះអា កូនចៅខ្ញុំមួយណាបងខ្ញុំមានកូនចៅមួយណាខ្ញុំកន្លែងខ្ញុំបើកតែខ្ញុំណា ចាស់មួយនោះដើរទៅម៉ាញ់នោះ អូអាមួយពាក់អាកណាត់អីវិញដើរទៅហ្នឹងអាហ្នឹងមិនមែនកូនចៅខ្ញុំណាបងវាលក់បាយនេះមកប្រមូលចានបាយកន្លែងវាតា ហឺអាមួយនោះមិនកូនចៅហែងតែវាព្ជាអញឲ្យវាដេញដីដេញក្លាប់វាថ្មិញវាខ្លួនអញឲ្យលីងអញធ្វើតាមវាមួយថ្ងៃហើយអា តាមបងប្អូនអរគ្នាថ្ងៃនេះសូមចែកម្លែកនៅទីតាំងមួយកន្លែងដែលដោះដូរកម្រាលឡានហើយនឹងដេពុកបិទជាងបិទតាប់ឡូបាទគឺនៅក្នុងបុរីភពថ្មីចការដូងមួយបាទគឺផ្លូវលេខ9ផ្ទះលេខ 82A អញ្ចឹងសម្រាប់ឡានខ្ញុំគឺខ្ញុំប្រើយូរដែរហើយកម្រាលជើងខ្ញុំក៏វាក៏ក្រិចលហែកដែរអញ្ចឹងអានេះខ្ញុំសម្រេចចិត្តថាជ្រើសរើសយកមកដូរចេញតែម្ដងបាទហើយសម្រាប់ឡានខ្ញុំគឺឡានពណ៌សគឺក្នុងពណ៌ខ្មៅអញ្ចឹងចំពោះឡានបងប្អូនបើសិនជាបងប្អូនដូចខ្ញុំថាត្រូវយកពណ៌អីដែលវាស៊ីសម្រាប់ខ្ញុំគឺខ្ញុំយកខាងក្នុងពណ៌ក្រហមបាទគឺដាក់ទៅវាចង់និយាយថាវាជះធ្វើឡានខ្ញុំវាភ្លឺមើលទៅស្អាតមែនតើ ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលប្រើឡានចង់លម្អគ្រឿងក្នុងដាក់កម្រាលជើង VIP ដេពូកបិទអញ្ចាំងបិទតាប្លូបាទចង់បានពណ៌អីក៏បានដែរបងប្អូនមកបាទ ឲ្យទៅប្រាប់គាត់កំងបានហើយសម្រាប់ទឹកដៃរបស់គាត់ពេលដែលគាត់ធ្វើឡានខ្ញុំគឺខ្ញុំមើលមកគឺ OK តែម្ដងបាទគឺបិទការរៀបចំគឺស្អាតបាទទឹកដៃរបស់គាត់គាត់ធ្វើជាងពេលដែលខ្ញុំសួរគាត់គាត់ថាប្រហែលជាចូលជា20ឆ្នាំហើយតាំងពីឆ្នាំ2009មកដល់ឥឡូវបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនអរគ្នាមិនថាឡានជីមិនថាឡានអ្នកលក់ណាបាទគ្រប់ម៉ូតគ្រប់ម៉ាកគ្រប់សេរីមកមកហេងលីទទួលកំងដេទាំងអស់បងប្អូនបាទកន្លែងគាត់គឺដាច់ខ្លាំងមែនទែនបាទហើយសម្រាប់ឡានព្រុសមួយគ្រឿងនេះគឺភ្ញៀវគាត់បានទទួលសេវាកម្មគឺដាក់មួយឈុតតែម្ដងបងប្អូនបាទដេទាំងពូកបិទទាំងជាងដាក់ទាំងកម្រាលជើងមួយឈុត VIP ទៀតបាទហើយសម្រាប់ពូកគឺគាត់យក highlight មានពណ៌ទឹកដោះគោលាយជាមួយនឹងទឹកក្រូចហើយកម្រាលជើង VIP គឺដាក់ពណ៌ខ្មៅបាទសម្រាប់កន្លែងហេងលីបាទគឺគាត់ដាក់ស្បែកក្រាស់ក្រាស់ជូនបងប្អូនណាបងប្អូនបាទប្រើគឺបានយូរគុណភាពគឺល្អខ្លាំងមែនទែនពេលដែលបងប្អូនរៀបចំគ្រឿងក្នុងឡានដាក់ពណ៌ឆើតឆើតជូតជូតអញ្ចឹងមានអារម្មណ៍ថាវាភ្លឺណាវាធ្វើឲ្យយើងស្រឡះចិត្តស្រឡះមុខស្រឡះមាត់រ៉ូស៊ីក៏វាច្រំច្រើនតាមនឹងដែរបាទនេះគឺជាឡាន MG មកទទួលសេវាកម្មដាក់ពណ៌បៃតងមួយឈុតតែម្ដងបងប្អូនមានអារម្មណ៍ថាមើលទៅខ្ជូតមែនទែននេះបើសិនជាថាដាក់ដបូបកាយទៀតយប់ឡើងដូចក្លឹបមិនចាញ់ក្លឹបទេបងប្អូន ញាក់សាច់ហ្មងណាបងប្អូនមើលមើលស្អាតអត់បាទអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍ថាចង់តបតែងគ្រឿងក្នុងឡានដេពូកដាក់កម្រាលជើងបិទជញ្ជាំងបាទកុំភ្លេចមកមកហេងលីទីតាំងគឺនៅក្នុងបូរីពិភពថ្មីចំការដងមួយបាទផ្លូវលេខ9ផ្ទះ 82A បាទអញ្ចឹងបងប្អូនទាំងអស់គ្នាគឺស្រួលទេចង់ដឹងព័ត៌មានកាន់តែច្បាស់តាក់ទងកាន់តែលឿនលេខទូរស័ព្ទលេខអេក្រង់ហ្នឹងបាទកុំភ្លេចទេណាបងប្អូនណា។